ចឹងបើយើងនិយាយដើមហេតុតំណែងតំណងបុណ្យស្លាកភ័ត្រគឺនៅក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គនៅក្នុងគឺអ្នកស្រុកទាំងឡាយគឺថាកើតគ្រោះទុរភិក្ស ហ្នឹង ហ្នឹង កើត ហើយ ទូរ ហ្នឹងគឺមានន័យថាគ្រោះទុរភិក្សគឺមនុស្សទាំងឡាយកំពុងតែវឹកវរលំចាវឹកវរទៅដោយការมันមានបាយទឹកហូបគ្រប់គ្រាន់សម្ភារៈប្រើប្រាស់ក៏មិនគ្រប់គ្រាន់ កណ្ណា អញ្ចឹងគឺថាម្នាក់ម្នាក់គឺរកអ្វីអ្វីដើម្បីខ្លួនឯងហូបដល់ខ្លួនឯងអញ្ចឹងទៅហ្នឹងពីព្រោះលោកម្ចាស់ដឹងសម័យកាលព្រះអង្គគឺសម្បូរញោមពុទ្ធបរិស័ទចាស់ថ្លាលោកម្ចាស់ កណ្ណា ណាហ្នឹងគឺសម្បូរដោយកបដីសទ្ធិផ្សេងផ្សេងអញ្ចឹងទៅអ្នកមានអ្នកមានច្រើនមែនតើលោកម្ចាស់ ហ្នឹង ណាហើយដល់ពេលលោកញាតិញោមពុទ្ធបរិស័ទគាត់ជួបគ្រោះគ្រោះទុរភិក្សអញ្ចឹងអញ្ចឹងប្រសងដែលថារាប់រយរាប់ពាន់អង្គត្រូវអត់ អត់បាយ ណាអត់បាយឆាន់ដែរនោះចាណាអត់បាយឆាន់ដល់ពេលអត់បាយឆាន់ហ្នឹងធ្វើម៉េចណាបានបាយណាឆាន់ណាអញ្ចឹងត្រូវបើថាញាតិញោមអត់បាយហើយលោកក៏អត់អីអត់អត់ចង្ហាន់ឆាន់ដែរណាហ្នឹងជួនញាតិញោមគាត់អត់មានម្ហូបអត់មានសម្រាប់ចង្ហាន់ខ្លួនឯងដាំបាយហូបខ្លួនឯងអីខ្លួនឯងផងអញ្ចឹងបានម្ហូបបានបាយណាទៅពុទ្ធពុទ្ធគុំកសង ហ្នឹង នោះចាអញ្ចឹង កណ្ណា ណាអញ្ចឹងព្រោះសម័យកាលព្រះសម្មាសម្ពុទ្ធនោះខ្ញុំចាស់ណាគឺមនុស្សទាំងឡាយច្រាស់ថ្លាជាមួយនឹងព្រះសង្ឃណាមុនតបនមុនតអីថ្វាយចង្ហាន់ម្ដង1000អង្គ2000អង្គ500អង្គជាដើមទៅ ច្រើនច្រើនណា ក៏ណាខ្ញុំចាស់ហ្នឹងដោយរដ្ឋបណ្ឌិតសទ្ធិជាដើមអញ្ចឹងចាស់ណាណាច្រើនច្រើនមែនតើតែដល់ពេលហេតុការណ៍នៃគ្រោះទុរភិក្សនឹងកើតឡើងមនុស្សទាំងឡាយគឺ គាត់ពិបាកថ្វាយទៀន កណាវត្តថ្វាយទាន លោកច្រើន កណាទានបើដល់សម័យបើថាមួយថារកខ្លួនឯងមិនគ្រប់ផង កណ្ណា ណាពាក្យហ្នឹងពាក្យនិយាយសាមញ្ញណា រងណែមិនគ្រប់ផងបានបានចង្ហាន់បានអីណាតែពុតពង ហ្នឹង ពុតគុណលោកណាហ្នឹងហើយដល់ពេលអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គហៅភិក្ខុទាំងឡាយមកជួបជុំគ្នាហើយព្រះអង្គប្រាប់ភិក្ខុទាំងឡាយហ្នឹងថាភិក្ខុទាំងឡាយហ្នឹងអាចទទួលភ័ព្វផ្សេងផ្សេងបានមិនមែនសម្រាប់តែសង្ឃភ័ព្វហ្នឹងមួយទេ ហ្នឹងហើយ ណាហ្នឹងទៅទៀតហើយដល់ពេលអញ្ចឹងទៅព្រះអង្គក៏អនុញ្ញាតឲ្យញោមពុទ្ធបរិស័ទហ្នឹងទៀតគឺអាចធ្វើភ័ព្វផ្សេងផ្សេងសម្រាប់ប្រគេនព្រះសង្ឃបានអញ្ចឹងពាក្យថាសលកភ័ព្វឬក៏ភ័ព្វភ័ព្វមានន័យថាអាហារឬបាយខ្ញុំចេះកណ្ណាដល់ពេលសង្ឃភ័ព្វបើយើងនិយាយថាឧទាហរណ៍សលកភ័ព្វមានន័យថាបុណ្យចាប់ស្លាក ហ្នឹងហើយ យើងបោកចូលគ្នាមកបុណ្យសលកភ័ព្វគឺបុណ្យចាប់ស្លាកប្រគេននៅភ័ព្វព្រះសង្ឃ កណ្ណា ខ្ញុំចេះទៀតប៉ុណ្្នឹងទៀត ហ្នឹងក កណ្ណា ណ្ណាអរគុណអញ្ចឹងញោមពុទ្ធបរិស័ទបានស្ដាប់ហើយតកតងនឹងបពហេតុនៃព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតនៃបុណ្យសាលាកភ័ត្រអញ្ចឹងអឺសម័យហ្នឹងគឺកើតទុរភិក្ស កណ្ណាទៀត ដល់ពេលកើតទុរភិក្សអញ្ចឹងទៅញោមពុទ្ធបរិស័ទហ្នឹងគាត់អត់អាចថ្វាយទានដល់ព្រះសង្ឃបានព្រោះព្រះសង្ឃសម័យពុទ្ធកាលច្រើនច្រើនណាស់រាប់រយ ច្រើន រាប់ពាន់អង្គច្រើនអង្គទៀតរាប់ពាន់អង្គ ដល់ពេលអញ្ចឹងអឺញោមពុទ្ធបរិស័ទគាត់អត់មានសមត្ថភាព កណ្ណាទៀត អត់មានលទ្ធភាពក្នុងការទទួលប្រសង់ថ្វាយទានចំពោះប្រសង់ព្រោះប្រសង់ច្រើន កណ្ណាទៀត ដល់ពេលអញ្ចឹងព្រះអង្គចាប់ផ្ដើមអនុញ្ញាតនៅ ណា ភ័ព្វ ផ្សេងផ្សេង ទាំងឡាយផ្សេងផ្សេង កណ្ណាទៀត មាននិមន្តនភ័ព្វ កណ្ណា ហើយបក្ខិកភ័ព្វ កណ្ណាជាដើមអញ្ចឹងទៅ សាលាកភ័ព្វ កណ្ណា អញ្ចឹងទៅ កណ្ណា ដើម្បីឲ្យពុទ្ធបរិស័ទហ្នឹងគឺងាយស្រួលក្នុងការថ្វាយសង្ឃ កណ្ណាទៀត ថ្វាយ ណាក្នុងការថ្វាយទានចំពោះសង្ឃកណ្ណា ហ្នឹងអញ្ចឹងនិយមពុទ្ធបរិស័ទបានដឹងហើយតកតងនឹងបព្វហេតុនៃបុណ្យសាលាកភ័ព្វ